សូមស្ដីអស់លោកអ្នកនាងកញ្ញាជាទីមេត្រីថ្ងៃនេះថ្ងៃសៅរ៍ទី15មិថុនាឆ្នាំ2017ខ្ញុំពូរិយសីសូមស្វាគមន៍លោកអ្នកពីរដ្ឋធានី Washington តោះតានេះលោកចិនពុជិនសូមជូនដើមរឿងនៃព័ត៌មានសំខាន់ៗនៅព្រឹកនេះ មានសេចក្តីរាយការណ៍ថារដ្ឋអាជ្ញាពិសេសរបស់សហរដ្ឋអាមេរិកស៊ើបអង្កេតលោកប្រធានាធិបតីត្រាំនិងកូនប្រសាប្រុសរបស់លោកអតីតអធិការបតីហេមិតខុលនៃប្រទេសឡាម៉ង់ដែលគេស្គាល់ថាជាអ្នកបង្រួបបង្រួមប្រទេសឡាម៉ង់បានទទួលមរណភាពនៅពេលដែលការស៊ើបអង្កេតពីប្រទេសរុស្ស៊ីកំពុងរីកកាន់តែធំឡើងរដ្ឋអាជ្ញាពិសេសរបស់សហរដ្ឋអាមេរិកស្ថាបនាជ្រើសរើសមេធាវីកាន់តែច្រើនឡើង គណៈបកធំធំទាំងពីរនៅសហរដ្ឋអាមេរិករួបរวมគ្នាក្រោយការបាញ់ប្រហារលើក្រុមសមាជិកសភានៃគណៈបកសាធារណរដ្ឋពលរដ្ឋអាមេរិកដើមកំណត់ខ្មែរមួយចំនួនដែលតាមដានព្រឹត្តិការណ៍នយោបាយនៅកម្ពុជាមើលឃើញសញ្ញាវិជ្ជមាននៃលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាបន្ទាប់ពីការបោះឆ្នោតឃុំសង្កាត់អ្នកវិទ្យាសាស្ត្រនិយាយថាភស្តុតាងបង្ហាញយ៉ាងច្បាស់ថាអាកាសធាតុកំពុងតែប្រែប្រួល លោកប្រធានាធិបតីត្រាំបានចេញសារតាមប្រព័ន្ធ Twitter ក្នុងអតីតប្រទេសអាល្លឺម៉ង់ខាងលិចលោកមានអាយុ82ឆ្នាំលោកខុលល្បីល្បាញឈ្មោះចំពោះតួនាទីរបស់លោកក្នុងការបង្រួបបង្រួមប្រទេសអាល្លឺម៉ង់បន្ទាប់ពីការទម្លាយជញ្ជាំងក្រុងបេឡាំងហើយនិងជាអ្នកកាន់តំណែងយូរជាងគេបំផុតក្នុងឋានៈជាអធិការបតីដែលជាប់ឆ្នោតតាមបែបលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសអាល្លឺម៉ង់លោកខុលបានធ្វើជាអធិការបតីចំនួន16ឆ្នាំតាប់តាំងពីឆ្នាំ 1982ដល់ឆ្នាំ1986ហើយបានបញ្ចប់សង្គ្រាមត្រជាក់លោកខុលក៏បានដឹកនាំការបង្រួបបង្រួមប្រទេសអាល្លឺម៉ង់ខាងលិចជាមួយប្រទេសកុម្មុយនីអាល្លឺម៉ង់ខាងកើតនៅឆ្នាំ1986លោកខុលត្រូវបានគេទទួលស្គាល់ពីព្រោះតែលោកមានរូបរាងធំលោកអធិការបតីមានកម្ពស់1កណ្ដោសញ្ញា9ម៉ែត្រហើយមានទម្ងន់130គីឡូក្រាមក្នុងអំឡុងពេលដែលលោកនៅកាន់តំណែង អធិការបតីអាល្លឺម៉ង់រូបនេះក៏ត្រូវបានគេស្គាល់ចំពោះតួនាទីដ៏ធំរបស់លោកនៅក្នុងការបង្កើតសហភាពអឺរ៉ុបលោកអធិការបតីក៏បានប្រើល្បិចកលខណ្ឌនយោបាយដើម្បីផ្លាស់ប្តូររូបិយប័ណ្ណរបស់ប្រទេសអាល្លឺម៉ង់ពីប្រាក់ដុច្មាច់ទៅជាប្រាក់អឺរ៉ូវិញយោងតាមលោកអតីតប្រធានាធិបតីសហរដ្ឋអាមេរិកប៊ីលឃ្លីនតុនលោកខុលជារដ្ឋបុរសដ៏សំខាន់ម្នាក់របស់អឺរ៉ុបចាប់តាំងពីសង្គ្រាមលោកលើកទី2មកលោកខុលបានផ្ដ
វិញ ហើយ នឹង បង្រួប បង្រួម សហភាព អឺរ៉ុប ជាមួយ នឹង គណបក គ្រីស្ទៀន លោក រ៉ូបឺត មីលឺ 3
រដ្ឋអញ្ញាពិសេសដែលកំពុងស៊ើបអង្កេតពីការជៀសជ័យរបស់រុស្ស៊ីនៅក្នុងការបោះឆ្នោតប្រធានាធិបតីសហរដ្ឋអាមេរិកកាលពីឆ្នាំទៅបានពង្រីកក្រុមមេធាវីរបស់លោកទៅដល់ចំនួន13នាក់ហើយមានផែនការជួលមេធាវីកាន់តែច្រើនឡើងថែមទៀតនេះតាមការបញ្ជារបស់លោកPeter Carr អ្នកនាំពាក្យរបស់លោកការពីថ្ងៃសុក្រចាប់តាំងពីបានទទួលការតែងតាំងនៅថ្ងៃទី17ខែឧសភាមកលោកមូលឡឺអតីតនាយកការិយាល័យស៊ើបអង្កេតសហព័ន្ធ ABI បានជារក្រុមមេធាវីអ្នកស៊ើបអង្កេតនិងរដ្ឋអញ្ញាពូកែពូកែដែលមានបទពិសោធន៍យ៉ាងខ្លាំងនៅក្នុងវិស័យទាំងនោះចាប់តាំងពីច្បាប់លួចបន្លំប្រាក់រហូតដល់រដ្ឋធម្មនុញ្ញមេធាវីបីរូបមកពីក្រុមហ៊ុនច្បាប់វិលមឺហែលអតីតក្រុមហ៊ុនច្បាប់របស់លោកមីលឺមេធាវីទាំងនោះមានលោកអារ៉ុនហ្សេបលីអតីតភ្នាក់ងារ ABI ដែលក្រោយមកធ្វើជានាយកតការីរបស់លោកមីលឺនៅការិយាល័យ Westman អតីតនាយកក្រុមការងារអេរ៉ុនដែលដឹកនាំផ្នែកឆោបោករបស់នាយកដ្ឋានអង្គការកម្មហើយនឹងលោកស្រីលីសាផេកអតីតមេធាវីការពីក្តីដែលបានធ្វើការនៅផ្នែកអង្គការកម្មនឹងជនអន្តរជាតិកាផ្ទុះក្របបែកនៅឯម៉ូតីសាឡាមួយនៅក្នុងតំបន់ភៀកកង្កែប្រទេសចិនដែលបានសម្លាប់មនុស្ស 8 ហើយនឹងធ្វើឲ្យមនុស្សរាប់សិបនាក់ទៀតរងរបួសកាលពីរសៀលថ្ងៃពុធជាការវាយប្រហារដោយចេតនាដោយបរមនៈដែលមានជំងឺសរសៃប្រសាទនេះតាមសេចក្តីរាយការណ៍របស់បណ្ដាញផ្សាយព័ត៌មានរដ្ឋចិនទីភ្នាក់ងារព័ត៌មានស៊ីនហួរផ្លូវការនៃប្រទេសចិនបានដកស្រង់សម្ដីប៉ូលីសមកចុះផ្សាយថាពួកអ្នកស៊ើបអង្កេតបានរកឃើញសម្ភារៈធ្វើក្របបែកនៅក្នុងផ្ទះរបស់ជនសង្ស័យនោះរួមជាមួយនឹងពាក្យថាស្លាប់ហើយនឹងបញ្ចប់នៅលើជញ្
បានរស់នៅនឹងធ្វើការនៅជិតមតីសាលានោះមានសេចក្តីរាយការណ៍ថាជននោះបានត្រូវគេបញ្ឈប់ពីសាលារៀនពីព្រោះតែបញ្ហាជំងឺសរសៃប្រសាទ យោធាសហរដ្ឋអាមេរិកបានបញ្ជាក់ថាការវាយប្រហារតាមអាកាសប្រឆាំងភេរកម្មការពីពេលថ្មីនេះនៅក្នុងតំបន់ភាគខាងកើតនៃប្រទេសអាហ្គានីស្ថានបានសម្លាប់ភ្នាក់ងារក្រុមរដ្ឋអ៊ីស្លាមដ៏សំខាន់ម្នាក់សេចក្តីថ្លែងការណ៍ផ្លូវការមួយបានចុះផ្សាយកាលពីយប់ថ្ងៃសុក្រនៅក្នុងរដ្ឋធានីកាប៊ុលបានកំណត់អត្តសញ្ញាណបុរសដែលស្លាប់នៅមានឈ្មោះថាចាវ៉ាត់ខាន់សេចក្តីថ្លែងការណ៍នោះបានប្រាប់ឲ្យដឹងទៀតថាជននោះជាន
Achin, Jisok Dachayan Monacon Cat Nangaha, the mean Chalachal, the Natinupu, and Smart Trunk Crom Pavet Chun, the mean Titang Nakonpati, Siri, Banbaka Titang Natino. សេចក្តីថ្លែងការណ៍នោះបានប្រាប់ឲ្យដឹងថាការវាយប្រហារនោះក៏បានបំផ្លាញមជ្ឈមណ្ឌលផលិតបណ្ដាញផ្សាយព័ត៌មានដ៏សំខាន់របស់ក្រុមរដ្ឋអ៊ីស្លាមហើយបានបង្អាក់ការទាក់ទងរបស់ពួកគេទៅនឹងទីស្នាក់ការធំរបស់ក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសស៊ីរីផងដែរតំណាងរាសារដ្ឋអាមេរិកបានរួបរួមគ្នាក្នុងភាពស្រងូតស្រងាត់កាលពីថ្ងៃព្រហស្បតិ៍ដោយបានសន្យាទុកចោលការខ្វែងគំនិតគ្នាខាងនយោបាយមួយឡែក បន្ទាប់ពីក្រុមសមាជិកសហភាពនិងបុគ្គលិកខាងគណៈបកសាធារណរដ្ឋត្រូវបានគេបាញ់នៅឯការហាត់សំកីឡាបេសបលព័ត៌មានដរន្ធុតដែលបានដឹងថាតំណាងរាស៊ីវស្កាលីសមានដឹកនាំលំដាប់ថ្នាក់ទី3នៅក្នុងគណៈបកសាធារណរដ្ឋជាមនុស្សម្នាក់ក្នុងចំណោមមនុស្ស3នាក់ដែលត្រូវរបួសដែលបណ្ដាលឲ្យមានការផ្អាកការជជែកដេញដោលគ្នាដល់តានតឹងខាងនយោបាយនៅក្នុងរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីកាធរីនហ្គីបសិន អ្នកយកព័ត៌មានរបស់ VOA ប្រចាំនៅរដ្ឋសភាអាមេរិកបានរាយការណ៍ថាតើវិមានរដ្ឋសភាកាពីតូលហ៊ីលនឹងមានការជឿនលឿនទៅមុខនោះលោកជិងពុជិនសូមជូនសេចក្តីប្រែសម្រួលដូចតទៅពួកខាងគណៈបកប្រជាធិបតេយ្យបានចូលសាមគ្គីគ្នាជាមួយពួកគណៈបកសាធារណរដ្ឋដែលកំពុងរន្ធត់ដោយសារការវាយប្រហារដល់សហការមួយលោកផូលរ៉ែនប្រធានសភាតំណាងរាស្ត្របាននិយាយថាតំណាងរាស្ត្រជូបាតុន បាននិយាយនៅពេលដែលលោកចាក់ចេញពីវាលវឹកហាត់ដែលឥឡូវនេះបានក្លាយជាកន្លែងឧក្រិដ្ឋកម្មថា
វត្តមានរបស់ប៉ូលីសពីរនាក់ពីវិមានរដ្ឋសភាកាប៊ីតូលបានរៀបរៀងមិនអោយសោតនីតកម្មធំជាងនេះកើតមានឡើងសភាកាប៊ីតូលហ៊ីលជួយសង្គ្រោះជីវិតរបស់យើងសមាជិកសភាម្នាក់ដែលជឿជាក់ថាលោកបាននិយាយជាមួយខ្មាំងកំភ្លើងមុនពេលការបាញ់ប្រហារបាននិយាយថា ពួកខាងគណៈបកសាធារណរដ្ឋដែលកំពុងហាត់សមកីឡាបេសបលដើម្បីរៀបចំគៀបប្រាក់សម្រាប់ពិធីសប្បុរសធម៌មួយទំនងជាទីដៅនៃការវាយប្រហារនេះតំណាងរាជេហ្វដាន់ខេននិយាយថាតើក្រុមដែលហាត់សមកីឡាបេសបលនេះជាក្រុមខាងគណៈបកសាធារណរដ្ឋឬក្រុមខាងគណៈបកប្រជាធិបតេយ្យខ្ញុំបានប្រាប់គេថាពួកគេជាពួកគណៈបកសាធារណរដ្ឋហើយជំនួសបាននិយាយថាអូខេសូមអរគុណ លោក Duncan ជាសមាជិកសភាម្នាក់នៃសមាជិកសភាជាច្រើនដែលនៅមិនទាន់បាត់រន្ធត់ដោយសារអំពើហិង្សានេះដែលនៅប្រឡាក់ដីនឹងឈាមដោយសារលោកក្រាបនៅលើដីនោះតំណាងរាស្ត្រឆឹកផ្លេសមែននិយាយថាលោកបានលឺស្នូកំភ្លើងជាច្រើនគ្រាប់តំណាងរាស្ត្រកូស្តេឡូរត់តែសំណាងទៀតដែលរត់យន់ចេញចោលលោកតែ3-4នាទីដែលធ្វើឲ្យលោកមិនបានទៅហាត់សមហើយលោកមិនជឿថាមានការបាញ់ប្រហារនេះពិតទេ ពីរដ្ឋធានីវ៉ាស៊ីនតោនខ្ញុំជើងពូជីន VOA ការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ដែលបានបញ្ចប់ទៅដោយគ្មានអំពើហិង្សានយោបាយបាននាំឲ្យអ្នកតាមដាននយោបាយខ្មែរអាមេរិកាំងមើលឃើញថាពលរដ្ឋខ្មែរកំពុងតែអនុវត្តសិទ្ធិដែលខ្លួនមានតាមលទ្ធិប្រជាធិបតេយ្យដើម្បីជ្រើសរើសមេដឹកនាំដែលពួកគេចង់បានលោកម៉ែនកឹមសេងនៅ VOA សូមជូនសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានីវ៉ាស៊ីនតោន អ្នកវិភាគនិងសកម្មជនខ្មែរអាមេរិកាំងមួយចំនួនមើលឃើញពីសញ្ញាវិជ្ជមាននៃលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាការសន្និដ្ឋាននេះកើតមានឡើងក្រោយពេលដែលការបោះឆ្នោតឃុំសង្កាត់បានបង្ហាញឲ្យឃើញនូវសន្ទុះនៃការគ្រប់គ្រងប្រហាក់ប្រហែលគ្នារវាងគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់កាលពីថ្ងៃអាទិត្យទី4ខែមិថុនាកន្លងទៅនេះ លទ្ធផលបង្ហាញថាមានពលរដ្ឋជិត90%បានចេញទៅបោះឆ្នោតហើយគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងដ៏ធំបានកើនអាសនៈមេឃុំពីចំនួន 40 មកដល់ជិត 500 និងអាសនៈក្រុមប្រឹក្សាឃុំសង្កាត់ជិត5000ក្នុងចំណោមអាសនៈសរុបចំនួន 11,572 លោកយ៉ាប់កឹមតឹងប្រធានសមាគមខ្មែរអាមេរិកាំងដើម្បីសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យ ដែលមានមូលដ្ឋានក្នុងរដ្ឋវីជីញៀបាននិយាយថាលោកសប្បាយរីករាយដោយសារចំនួនពលរដ្ឋបានចេញទៅបោះឆ្នោតមានចំនួនច្រើនលោកក៏មើលឃើញថាលទ្ធផលដែលគណៈបកកណ្ដាលអំណាចនិងគណៈបកប្រឆាំងមានសម្លេងគាំទ្រប្រហាក់ប្រហែលគ្នាគឺជាសញ្ញាល្អសម្រាប់លទ្ធិប្រជាធិបតេយ្យ ចំណាប់បានយ៉ាងការនេះថាធ្វើអីស្រេចចិត្តដោយថាមានមកខាងទៀតទុកធ្វើឲ្យនេះថាធ្វើទៅខុសតាមឆន្ទៈរបស់ប្រជាជនលោកកំតឹងក៏បានលើកទឹកចិត្តពលរដ្ឋខ្មែរដែលខកខានមិនបានចេញទៅបោះឆ្នោតកាលពីការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នេះឲ្យបានទៅចេញបោះឆ្នោតជាតិក្នុងពេលខាងមុខព្រោះវាជាសិទ្ធិតាមលទ្ធិប្រជាធិបតេយ្យរបស់ពួកគេក្នុងការជ្រើសរើសអ្នកដឹកនាំចំណែកលោកណែមឈឿង ប្រធានសមាគមក្រុងខ្មែរក្នុងរដ្ឋចរចាព្យាករថាទស្សនវិជ្ជានយោបាយនឹងមានការប្រែប្រួលខ្លាំងដោយសារតែសម្លេងគ្រប់គ្រងនៃគណៈបកទាំងពីរដែលមានប្រហាក់ប្រហែលគ្នានេះក្នុងការលេងល្បែងប្រជាធិបតេយ្យកាលណាអំណាចទាំងគណៈបកទាំងសងខាងគេហៅអំណាចអ្នកប្រគល់ទាំងពីរនឹងខកប្រហែលគ្នាគឺលំបាកក្នុងការពាក្យសម្ដីឬក៏ហិង្សាឬក៏ ប៉ាក់មកខាងទៀតបានគូអីកាលណាយើងប្រហាក់ប្រហែលគ្នាអាផូននឹងក៏អាចដល់ណាអាចថោចុះតែបើយើងមួយខ្លាហើយមួយកន្សាយណាប្រហែលជាខ្លាត្រូវសម្បត់ទៅសាយរហូតហើយគណៈបកប្រជាជនកម្ពុជារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានកាន់កាប់អំណាចជិត 40 ឆ្នាំចាប់តាំងពីការដួលរលំនៃរបបខ្មែរក្រហមក្នុងឆ្នាំ 1979 នេះជាលើកទី1ហើយ ដែលគណៈបកកណ្ដាលអំណាចបាត់បង់អាសនៈជាច្រើននៅក្នុងការបោះឆ្នោតថ្នាក់មូលដ្ឋានដែលតាមធម្មតាគឺតែងតែមានប្រៀបជាងគូប្រកួតយ៉ាងខ្លាំងនៅមុនការបោះឆ្នោតលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមថាបើសិនជាគណៈបកប្រជាជនកម្ពុជារបស់លោកចាញ់គឺនឹងកើតមានសង្គ្រាមរីឯលោកទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិបានព្រមានថាបើសិនជាគណៈបករបស់លោកឈ្នះ
ហើយអ្នកចាញ់តវ៉ាគឺលោកនឹងវាបំបែកធ្មេញរបស់ពួកគេលោកហេងថាលសាវុតពលរដ្ឋខ្មែរអាមេរិកាំងនៅរដ្ឋមែននិងជាអ្នកវិភាគតាមបណ្ដាញសង្គមពីស្ថានភាពនយោបាយនិងប្រវត្តិសាស្ត្រកម្ពុជាយល់ថាការគម្រាមកំហែងដូចនេះលែងមានប្រសិទ្ធភាពហើយលោកបន្តថែមថានេះជាពេលដែលពលរដ្ឋខ្មែរចាប់ផ្ដើមបង្ហាញនូវសេចក្តីក្លាហានរបស់ខ្លួនហើយដោយមិនខ្លាចនឹងការគម្រាមកំហែងពីសង្គ្រាមទេប្រជាជនខ្មែរយើងដឹងស្រាប់ហើយកាន់ថាខ្លាចបំផុតបើយ៉ាងតែហ៊ានហួសហេតុអញ្ចឹងហើយបានជាយួនសៀមមិនអាចយកប្រទេសជាតិយើងបានដូច្នេះការបោះឆ្នោតនឹងគឺជោគជ័យលើគណៈបក្សសង្គមជាតិក៏ប៉ុន្តែពួកទាំងនោះដើម្បីបិទបាំងនៅបរាជ័យរបស់ខ្លួនស្រ័យតោលើ21ខែឆ្នាំប៉ុន្តែចំណុចសំខាន់បំផុតខេត្តណាដែលជាគ្រឹះពលឹងជាតិខេត្តណាដែលបណ្ដុំនៅបញ្ញវន្តខ្មែរកែអ្នកចេះដឹងគឺក្រុងភ្នំពេញក្រុងកំពង់ចាមនិងក្រុងសៀមរាបសំខាន់បំផុតក្រុងភ្នំពេញបាទលទ្ធផលបឋមចេញដោយគណៈបកទាំងពីរបង្ហាញថាគណៈបកសង្គ្រោះជាតិបាននាំមុខនៅរាជធានីភ្នំពេញនិងខេត្តពីរគឺខេត្តសៀមរាបនិងកំពង់ចាមលទ្ធផលឆ្នោតនឹងត្រូវគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតក្រុងប្រកាសនៅថ្ងៃទី25ខែមិថុនានេះបន្ទាប់ពីដោះស្រាយបណ្ដឹងដែលប្តឹងដោយគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាឲ្យរອບសម្លឹកឆ្នោតនៅតាមការិយាល័យមួយចំនួនបេក្ខជនជាប់ឆ្នោតជាមេឃុំរបស់គណៈបក្សសង្គ្រោះជាតិមានវ័យក្មេងជាច្រើនដែលនាំឲ្យមានការរិះគន់ពីក្រុមអ្នកគាំទ្រគណៈបក្សកណ្ដាលអំណាចថាពួកគេមិនមានសមត្ថភាពក្នុងការដឹកនាំថ្នាក់មូលដ្ឋានទេប៉ុន្តែលោកណែមឈឿងប្រធានសមាគមខ្មែរក្នុងរដ្ឋចរចាយល់ថាការដាក់មេឃុំមិនមានបទពិសោធន៍ហើយនៅវ័យក្មេងជាការល្អទៅវិញទេព្រោះពួកគេមានធម៌ពលនិងមានគំនិតថ្មីៗក្នុងការអភិវឌ្ឍមូលដ្ឋានបានច្រើនលោកណែមឈឿងបានបន្ថែមថាបាទខ្ញុំជឿថាជារឿងល្អច្រើនជាងរឿងដែលអ្នកថ្មីដែលមិនមានតម្រិះតម្រងក្នុងក្រមក្នុងបាក់ពួកព្រួយអំពើពុករលួយវាតែងតែកើតឡើងជារឿយៗនៅក្នុងមនុស្សដែលដឹងកលុកកលែងដឹងតតិចដឹងបាក់ពួកហ្នឹងដែលបង្កើតអំពើពុករលួយអំពើបាក់ពួកនិយមច្រើនបាទនេះអ្វីដែលខ្ញុំសង្ឃឹមថានឹងអាចជួយដល់ប្រទេសយើងបានល្អក្នុងការបំរើប្រជារាស្ត្របាទយ៉ាងណាក៏ដោយលោកកុចចិនលីអ្នកវិភាគមួយរូបនៅរដ្ឋ Maryland យល់ថាបរិយាកាសប្រកួតប្រជែងនៅមិនទាន់ស្មើភាពគ្នានៅឡើយទេលោកផ្ដោតលើស្ថានភាពនយោបាយមុនការបោះឆ្នោតដែលក្នុងនោះមានការបាញ់សម្លាប់លោកកែមលីអ្នកវិភាគនយោបាយដ៏ល្បីឈ្មោះការចាប់ឃុំឃាំងអ្នកការពារសិទ្ធិមនុស្សនិងលោកកឹមសុខដែលជាអ្នកតាមដានសង្គមជាដើមលោកចាន់លីយល់ថាការកាន់អាសនៈសម្រាប់គណៈបកប្រឆាំងនេះគឺមិនទាន់សមស្របទៅតាមឆន្ទៈរបស់ប្រជាពលរដ្ឋដែលចង់បានការផ្លាស់ប្ដូរនោះទេលទ្ធផលឃើញថាគណៈបកប្រឆាំងនឹងបានកើនឡើងច្រើនពី40សំឡេងក្នុងឆ្នាំ2012មកដល់486នៅឆ្នាំ2017នេះឃើញថាមានការកើនឡើងគួរឲ្យជាទីពេញចិត្តក៏ប៉ុន្តែសួរថាតើការកើនឡើងនេះវាសមស្របនឹងសេចក្តីសង្ឃឹមរបស់ជាសំណួររបស់ប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសទេចម្លើយគឺអត់ទេប្រជាពលរដ្ឋខ្មែរគោលដៅធំបំផុតគឺស្រេកឃ្លាននៅការផ្លាស់ប្ដូររបបមួយដែលគ្នាទទួលរងការឈឺចុកចាប់ជាច្រើនរដ្ឋនៅរួមមកហើយលោកចាន់លីស្នើឲ្យគណៈបកប្រឆាំងកុំសបាយរីករាយនឹងលទ្ធផលនេះពេកនិងកុំធ្វើការសុំក្រឡុំជាមួយនឹងគណៈបកកាន់អំណាចព្រោះអាចនឹងខូចប្រយោជន៍ក្នុងការបោះឆ្នោតជាតិនៅឆ្នាំ2018ក្នុងពេលកន្លងមកនេះអ្នកតំណាងរាជសហរដ្ឋអាមេរិកក៏បានស្នើសុំឲ្យមានការរៀបចំការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិខាងមុខដោយសេរីនិងត្រឹមត្រូវដោយគ្មានការគំរាមកំហែងសហរដ្ឋអាមេរិកយល់ថាវាជាការដែលប្រទេសកម្ពុជាត្រូវបំពេញតាមការសន្យារបស់ខ្លួនដែលបានសន្យាក្នុងពេលកន្លងមកស្ថានទូតសហរដ្ឋអាមេរិកក៏បានបញ្ជាក់ពីការសង្កេតឃើញនៅបរិយាកាសបោះឆ្នោតដ៏ប្រសើរហើយបានសុំឲ្យភាគីទាំងអស់ទទួលយកលទ្ធផលឆ្នោតរាជការពីរដ្ឋធានី Washingtonខ្ញុំម៉ែនកឹមសេង VOA លំដាប់តទៅនេះលោកជឹងពុជិនសូមជូនព័ត៌មានសង្ខេបបញ្ចប់សូមជើញអរគុណក្រុមចម្រុះដែលដឹកនាំដោយសហរដ្ឋអាមេរិកនៅក្នុងប្រទេសសេរីកំពុងពិនិត្យមើលយ៉ាងដិតដល់ការបំពាក់អាវុធនិងការវឹកហាត់របស់ប្រទេសទូគីដល់ពួកកងជីវពលសេរីនៅក្នុងតំបន់ភាគខាងជើងប្រទេសសេរីហើយជាជំនួសទៅវិញបានសុំឲ្យទូគីប្រគល់តំបន់នោះទៅឲ្យពួកអ្នកសុកទួត្រាវិញនេះតាមប្រភពក្រុមចម្រុះដែលបានប្រាប់ VOA លោកវគ្គស្នីឯកសហរដ្ឋអាមេរិកចូសស៊ីបស្កូកា
អ្នកនាំពាក្យក្រុមចម្រុះដែលដឹកនាំដោយសហរដ្ឋអាមេរិកបានប្រាប់ VOA ថាក្រុមចម្រុះគិតថាទឹកដីណាដែលដណ្ដើមបានមកពីក្រុមរដ្ឋអ៊ីស្លាមទៅតែប្រគល់ឲ្យប្រជាពលរដ្ឋហើយត្រូវទួតត្រាដោយពួកអ្នកតំណាងមូលដ្ឋានពីតំបន់នោះលោកសូកាបាននិយាយថាការផ្ដោតរបស់ក្រុមចម្រុះគឺផ្ដួលរំលំពួកក្រុមរដ្ឋអ៊ីស្លាមនៅក្នុងប្រទេសសេរីនិងអ៊ីរ៉ាក់ហើយយើងជំរុញដៃគូទាំងអស់របស់យើងនិងសម្ព័ន្ធមិត្តទាំងអស់យើងត្រូវធ្វើដូចគ្នាអត្ថាធិប្បាយរបស់លោកកើតមានឡើងនៅពេលដែលយោធារបស់ទួរគីធ្វើការដើម្បីកងទ័ពជាតិសម្រាប់ក្រុមអ្នកប្រយុទ្ធកងទ័ពពិសេសសេរីដែលប្រតិបត្តិការនៅក្នុងតំបន់ចាប៊ូអាល់បាបភាគខាងជើងប្រទេសសេរីក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបានប្រាប់ឲ្យដឹងកាលពីថ្ងៃសុក្រថាលោករដ្ឋមន្ត្រីការពារប្រទេសមិនទាន់សម្រេចថាតើកងទ័ពសហរដ្ឋអាមេរិកប៉ុន្មានអ្នកនឹងប្រយុទ្ធនៅក្នុងប្រទេសអាហ្គានីស្ថាននោះទេលោកស្រីដានាវ៉ៃអ្នកនាំពាក្យក្រសួងការពារប្រទេសសហរដ្ឋអាមេរិកបានសរសេរថាលោករដ្ឋមន្ត្រីការពារប្រទេសអាមេរិកម៉ាទីសមិនទាន់ធ្វើការសម្រេចស្ដីពីការបង្កើនកងទ័ពអាមេរិកនៅក្នុងប្រទេសអាហ្គានីស្ថាននៅឡើយដោយដែលលោករដ្ឋមន្ត្រីការពារប្រទេសបាននិយាយសប្តាហ៍នេះនៅក្នុងការផ្ដល់កសិនសាស័យថាការសាររើពិនិត្យមើលយុទ្ធសាស្ត្រក្នុងប្រទេសអាហ្គានីស្ថាននឹងត្រូវបញ្ជូនទៅឲ្យប្រធានាធិបតីធ្វើការអនុម័តក្នុងរយៈពេលប៉ុន្មានសប្តាហ៍ខាងមុខទៀតនេះសហរដ្ឋអាមេរិកកំពុងចាប់ប្រកាន់ក្រុមហ៊ុនចិនពីការលាងលុយកខ្វក់ពីធនាគាររបស់ប្រទេសកូរ៉េខាងជើងតាមស្ថានប័នហិរញ្ញវត្ថុរបស់សហរដ្ឋអាមេរិកមន្ត្រីសហរដ្ឋអាមេរិកបានដាក់ពាក្យប្តឹងឲ្យកំពុងស្នើសុំឲ្យតុលាការរឹបអូសយកប្រាក់$190,000,000ពីក្រុមហ៊ុន Minzen International Limited ដែលបានធ្វើចរាចរប្រាក់ខុសច្បាប់ឲ្យធនាគារពាណិជ្ជកម្មបរទេសដែលជាស្ថាប័នកាន់កាប់ដោយរដ្ឋកូរ៉េខាងជើងប្រទេសជីប៊ូទីបានចាប់ប្រកាន់ប្រទេសអ៊ីរីត្រីពីការកាន់កាប់ទឹកដីដែលមានចំនួននៅតាមបណ្ដោយព្រំដែនរបស់ខ្លួនបន្ទាប់ពីប្រទេសកាតាដកកងថៃរក្សាសន្តិភាពចេញនៅដើមសប្តាហ៍នេះកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com